ទៀតបន្តទៅនេះសូមអាននៅព្រះយត្តមូលមកតាមមហាកបិណ្ឌបានកសាងផលកម្មទៀតបានតមូលនៃព្រះពុទ្ធបរមគ្រូបាទមុទ្រៈអន្តោទៅក្នុងវាលវត្តសង្សារហើយបានមកកើតក្នុងទេសកាលព្រៀងបែកក្រុងពីរៀនសីជានាយដំបានចម្បង เรียนรู้แต่ประเทศกระโปรดมีก่อนอ๋อนกนงเทมวันตะประเทศออกกลับไปขายเตมีเพียงโจกจ้วงก็ตลอดมากงนกนงขาดมวยมีกรงไปเรียนใส่นึกบุญขายให้บรรจุแต่ประเทศกระโปรดประบายอ๋อเข้าเต้าส้มเสนาสนะปีสมัครเรียนเรียนประเทศให้แต่จวบนงของว่าดอยบักปักเหมือนกุล คือเหมือนคนจั่วตรงกระโปรงปราบทาลมจากไงนี่ยมขมิ้นเปย์ตรงไหนเต้ไงสายจวบเทวะมงคลจำไงทางสายยมหนึ่งจัดใจเอาเกี่ยวกับเกณฑ์โดยคว้าประเด็นสันทาระแต่ปฏิปุตก่อนมนต์เต้าภูมิสลบโดยเปรียบน้องเฟโน่ประปนเกียงบำบานเมียนเป็ดเต้าเต้าน้องปีเรียนใส ក្នុងក្រុងពីរៀនសីបានជួបនៅព្រះបាទពីរពុទ្ធទាំងនោះក៏ថ្វាយបង្គំសួរថាក្នុងពេលមិនគួរនេះលោកម្ចាស់នៃមុនមកដល់តែអ្វីលោកក៏ប្រាប់សពគ្រប់តាមដំណើរសេចក្តីមានពីស្រីមានបញ្ញាបានមិនមុនឲ្យទទួលផងក្នុងថ្ងៃបច្ចុប្បន្នព្រះបាទពីរពុទ្ធប្រាប់ថាគ្នាអាត្មាច្រើនណាស់មានប្រមាណអង្គលោកម្ចាស់ 1,000 องค์เนี่ยบ่เปิดโลมจ้าภูมินี่มีมนุษย์1,000เนี่ยนาวอาศัยมนุษย์มเนี่ยตัวตัวจึงหันมวยคองกรุบละมอมให้ดูชนะโสมโลมจ้าตัวตัวหนึ่งมนุษย์ย่อมประกาศนาหนึ่งจัดเพื่อที่จะนาสนะประเคนแปลปฏิเจกปุตก็ตัวตัวตามสิกรัยในมนุษย์ระบอกเนี่ยนุกาบอกแปลปฏิเจกปุตตัวตัวหนึ่งมนุษย์หายเนียนดาวอมเปียวเนียว โฆษณาปิงภูมิสรกขาเมื่อมาเพิ่มแปดสิบเจ็ดปุตมุขวางท้องเอาขยมในมนอ้อยโดนตัวทอดขนมใส่โซมอโลกแต่งลายด้วยจัดใจตีกันลายหนึ่งบ่บ่บ่ายเจดามดามหลบพองก้าวอัมพีวเนียวหายก็อ้อยเพื่อมนุษย์ตรองกันดังสรกหนึ่งแกรมอาสนะเทสวางอะครุโนเต ก็นิมนต์พระปฏิปุตตังลาอกงเลออาสนะหนุกเติบจับใจพอโทจุนพอทลายพลาประเกณฑ์ลูกโลกชาญอรูจานาเนียงก็บบูสไตรตังอ้อเติบควายบงกลมให้นิมนต์ออยจำบ่อสังขนมภูมิหนุกดาวจับอ้อยบ่อรอมาเนี่ยมาเนี่ยเติบสวยรบเครื่องตกซ่อมแระหมอกซ่อมปีลมเล่าประเกณฑ์ ผู้ในสรกจังอ้อก็โยลตามปีในนองระบอกเนียงเฮาเจนเตอร์สไฟโรเชอร์โยกหมอกเฟอร์ปานะสลาหมวยปอนประเกณฑ์แปลปฏิบัติลุกเปเจนบาซาเนียงมุกปานบัวปูผู้ในสรกเขาจัดใจมองใจโปประเกณฑ์ไอครูเนียงบานใจโปมวย ไกลมวยปอนกับหาปณะประเกณฑ์พระปฏิปุตมวยออกนายพระปฏิปุตโทอนุโมทนาให้หนึ่งมุมตกตามสุขใจปรารถนาแต่ในสรบบานเพื่อปอนกับการอย่างนี้ไอ้ลูกจิยศปีนุกก็บานตกเกาเนาตรายตรังปีพบโลกสันนมอดเนียงท่ากันนะเทวบทเศร้าตึบสมบัติ ดาราบดาวปตการในแต่กระสอบเติมจิตจ้าตีทานุหมอกกาขนมประโกนเนียนมีกรงเปรียนใส่เวงเยี่ยมบำบานจำบองบานกาขนมประโกนเนียนจีจำบองประปนเยี่ยมบำบานุกบานกาขนมประโกนเนียนจีจำบองได้เปรียนเวยสามคูหายปวดจนต่างโลกกบาลขณีเกียรติสวามิเกเรียเรียงเรียงครูนตามประเพณี
ថ្ងៃមួយមានការសម្ដែងធម៌ក្នុងវត្តពួកជនទាំងនោះក៏បបួលគ្នារៀនទៅស្ដាប់ធម៌លុះចូលដល់កណ្ដាលវត្តមានភ្លៀងបង្កើចុះមកជួបជុំពួកពុទ្ធបរិស័ទណាមានស្គាល់ពិភពសាមណេរក៏ត្រូវជំនៀតក៏ចូលទៅជ្រោកនាបរិវេណនោះឯពួកស្វាមីភរិយាមួយក្រុមនោះ អត់មានស្គាល់វិខុសសាមណេរនឹងទេក៏ចូលហៅទៀងដោយមិនហ៊ានចូលទៅសូមទីក្រោកពេលនោះក៏ដំពីជាច្បងពោលថាយើងគួរខ្មាស់គេណាក៏ដំពីទាំងអស់ក៏សួរព្រមគ្នាថាចុះត្រូវយើងធ្វើយ៉ាងណាយើងឈរហៅគ្នានេះព្រោះយើងគ្មានកន្លែងស្នាប់ស្នាមដូច្នេះយើងត្រូវប្រមូលទ្រព្យមក សាងបរិវេណមួយនៅទីនេះទៅគួរក្រុមពីរទាំងអស់ពោលថាល្អហើយត្រូវហើយទើបបបួលគ្នាប្រមូលទ្រព្យកសាងបរិវេណនោះយ៉ាងធំសម្រាប់ជាទីប្រខាត់នៃព្រះសាសនាក្រុមពីរជាច្បងចេញកសាងមួយពាន់សហគណៈក្រៅពីនោះចេញ500សហគណៈគ្រប់គ្រប់គ្នាស្រីចេញ250សហគណៈទ្រព្យទាំងប៉ុណ្ណេះ ក៏ធ្វើបរិវេណនោះមិនក្រាន់ទើបចេញពាក្យកណ្ដាលម្នាក់ម្នាក់ថែមទៀតការធ្វើបរិវេណនោះរួចហើយក៏ប្រារព្ធធ្វើបុណ្យឆ្លងនិងគំគៀនតាមព្រះសង្ឃមានព្រះពុទ្ធជាប្រធានអស់7ថ្ងៃព្រមទាំងចាត់ចែងចេញពរប្រគេនដល់ព្រះសង្ឃ2000ផងទៀតផ្លែតែភរិយាក៏ដំពីជាច្បងជាស្រីមានប្រាជ្ញាមានមិនធ្វើបុណ្យឲ្យស្មើនឹងទេ គឺធ្វើលើកលុកជាងគេដោយយកប្រកបដាក់ការរលងជាមួយនឹងសារដកមានថ្លៃមួយពាន់កហាបណៈមានពណ៌ដូចការរលងដែរទៅថ្វាយព្រះបរមសាសនាហើយតាំងសេចក្តីប្រាថ្នាថាក្នុងទីដែលកាលថ្ងៃហើយសូមឲ្យខ្ញុំព្រះអង្គមានពណ៌ដូចការរលងទាំងឈ្មោះក៏សូមឲ្យប្រកាសថាអនុជាដែរ ព្រះសាស្តាទ្រង់ធ្វើអនុមោទនាថាសេចក្តីប្រាថ្នាចូលសម្រាប់ដល់លានយ៉ាងនេះចុះក្រុមពីជាស្វាមីភរិយាទាំងអស់គ្នានោះបានធ្វើបុណ្យសន្ទានយ៉ាងនេះនោះស្លាប់ទៅក៏បានទៅកាន់ក្នុងទេវលោកដោយទៅសម្បត្តិតាមកុសលចារ្យានោះជាយុទ្ធពីទេវលោកវិញក៏ដំពីជាច្បងបានកើតក្នុងព្រះរាជប្រគល់នាក្រុងកុកដាតី បានចម្រើនព្រះជន្មតាមលំដាប់ក៏បានសោយរាជ្យតព្រះវង្សព្រះពរបិតាមានព្រះនាមថាមហាកពិនអំពិកៈក្រៅនេះក៏បានកើតក្នុងប្រគល់អាមាត្រគ្រប់គ្រប់គ្នាហើយភរិយាក៏ដំពីជាច្បងនោះបានកើតក្នុងព្រះរាជ្យប្រគល់សាគលានុគោសាគលានុគោដែនមតៈ ព្រះនាងមានសរីរៈស្រស់បំប្រងដូចការរលងមានព្រះនាមប្រកបថាអនុជាពេលចម្រើនព្រះជន្មបាន6មាសាក៏បានជាព្រះអគ្គមហេសីនៃព្រះចៅមហាសបិនត្រីទាំងឡាយក្រៅពីនេះបានកើតក្នុងប្រគល់មហាអាមាត្យដែរនោះមានអាយុល្មមរៀបការក៏បានជាភរិយានៃកូនអាមាត្យទាំងនោះឯង កូនអាមាត្យទាំងនោះមានសម្បត្តិប្រហាក់ប្រហែលនឹងព្រះរាជាដែរពេលដែលព្រះរាជាទ្រង់គ្រឿងអលង្ការឡើងប្រថាប់លើព្រះទីនាំងដំរីយាងព្រួតត្រាព្រះនគរបែបណាអាមាត្យក៏ប្រថាប់កាយបែបនោះដែរបើព្រះអង្គប្រថាប់លើសេះឬលើរាជរថអាមាត្យពិសេសជារថដូចព្រះអង្គនេះជាពញកម្មដែលបានធ្វើរួមគ្នា ឯព្រះរាជាព្រះអង្គមានសេះជាព្រះទីនាំង5ឈ្មោះពលៈ1ពលៈវិហណៈ1បព្វៈ1បព្វៈវិហណៈ1សុបត្តៈ1តែព្រះទីនាំងពិតប្រកបរបស់ទ្រង់គឺសេះសុបត្តៈឯសេះ4ទៀតទ្រង់ប្រទានដល់អាមាត្យទាំងឡាយសម្រាប់ឲ្យជិះដើរស្វែងរកសាសនាដែលកើតឡើងក្នុងលោក ថ្ងៃមួយទ្រង់ជប់លៀងអាមាត្យទាំងនោះហើយបញ្ជូនទៅដល់ព្រះអង្គការថាអ្នកទាំងឡាយចូលទៅស្វែងរកសាសនាបើដឹងថាព្រះពុទ្ធព្រះធម៌ព្រះសង្ឃកើតឡើងក្នុងលោកហើយ
trâu trở lọc mọc rạp nhầm vinh. À mà tiếng nụ, không đào xoay rô xa xa nà ở dô bì bầy hật bàn ca hỏi xót. Tớp nôm đồn năng nụ mọc rạp phong công tu bà rì kìa. Ngài mùa trông bàn kì xe sụ phạt tạc miên à mà tươi con chòm rôm kìa bò rì bá. Trách nhiên tàu can ở chiền, bàn chuộc nâng nê phía hết pram rồi rụt. Ông phong cho tàu khăn ông nọc cổ, tớ ra khao mong chuộc hạ nay nẹ thẳng lại, mò phí na. Mò vật trẻ xa mạc tí tế, tư trẻ bóng phong mò phí trông xa vật thầy. Chấm ngay phí nọc cổ ní, phí rô dội, nẹ thẳng lại, bàn lưu thả liên sát sá na, à vây, gạt là nồng đột nẻ rứ. Trạp tu trẻ xa mạc xam phút trông trắc, gạt là hai nồng đột. Rẻ rì kia trông, khó nạ chấm phu phí tu tọc nịch, đò rạp đò trông trong trăm phí nụt mệnh bàn. Tớp trạc xu thả nhạc tầng lãng tù thả mách, bò vứt trẻ xa mạc tù tê, tha trẻ phút trông gạt là hai nồng đột. Rẻ rì kia trông trăm phí nụt mệnh bàn ở người rẻ bầy đồng, không lơ tì bốn trông trạc tì đò nà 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 thả nhạc tầng lãng tù thả mách, bò vứt trẻ xa mạc tù tê, tha bà phút gạt là hai nồng lộ và nên nẹ tầng lại nhóm khó nạ nhóm tôm bồ chia sống đây nẹ mùi mặt ni mùi xanh và hạ tầng lại ta nẹ niên lưu xa xa ná ở vây gạt là tuyệt đá bà tu bà thô gạt là hai nồng lộ trông xa đắp mừng vang ở người rẹ vây lượt và lơn tỷ bốn trông ta tha nhóm nửng bồ chia sống đây nẹ mùi xanh và hạ tầng lại đổi mồn ta nẹ miền lưu xa xa nà ở vầy tiết càng làng đá rạp tu bà xong càng làng hỏi nồng lộ bà rì kia có trông trăm phí nụt mệnh bàn tiết ở vầy rẹp thầy lơ đo lơ tù bốn trông trả thả nhôm nợ bồ chia dùm đầy nhẹ mùi sang cả hạ bà mạng thân thang tiệt hỏi trông bài bà thiện mọc mơ à mạng ta xu thả ta nhẹ tiền lại kết giảng ná rạp bồng công tu bà ông nâng khương giảng ná nè à mà tình lại bè phút bè khô nâng bè xong cao làng hai nông lộ nhóm mình trở ngọc từ vinh tì nâng buộc nông xóm nạc bè ong đòi Phật trap bồng công tu giang trap bồng công trap bồng trap bồng công tu tu dương tầng ọc nìa nâng buộc trap bồng công tu dương tầng ọc nìa nâng buộc chìa mùi bè ong đài. Bởi rì chìa trông đạch hà lây bì rì chùm mắt hòi trông lì đẹp ạ xo lờ đọm ba mì nhờ nâng nghiên tì nịch. Hòi dốt tổ thoai bè mà hê xây ả nào chìa tì vi thạ bè tì bì ả nào chìa. Chô bè niêng bò tiên bạc bây xan cả hạ bà nạ đò tì nịch thạc căn tâm bột màu thịt. Hòi chô bè niêng sau chùm mắt tam sức đầy có bạc mà tóc. Cô dương đẹp bỏ hòi. Hỏi nâng tổ buộc nông xóm nạc trẻ sản phụt. Ai à mà gặp đại bà đám tam lùm nôm nụ hỏi phía nịch pháp đo thể rì dịa riêng riêng ruột đài. Cua ọ chá nạ, ngay muôn trẻ bà rộng bọc rù trông trò mơ mơ ổ phạm nịch tay sát trông triệt thả. Sẽ ai nịch mà hạ cả bàn ở riêng trông tiền à mà mùi quán chòm rôm dịp mong rời vãn bà thân buộc nông xóm nạc trẻ thả cụt. Mà hạ cả bàn nâng bò rời vãn nâng bàn xâm rạch trẻ hà rà hát prom kèm bản đế xam thị tìa. Lúc chân này cô ta tha cô tàu tụ tù lạc. Lúc trẻ tiên đa giang này hỏi Phật bông priêng xoàn trẻ sổ rì gia kà nà có bỏ đáp đòi bát nâng chạy vô tàu tụ tù lọc lâu bì rồi dồn. Rịp đôi chân này chạc cổ bọt tàu tụ tù mê khung tốt hơi bỏ tháp bình chân chạp con ở rạch mấy. Trom cô lạc về trái xa khá nghịch nê sân chan tẹp thịa tà. Bởi rì chìa trông riêng mộc đo sân mùi tra xua à mà thả sân nịch chung hòa vấy. Trạp tu chmua hà vạc chmua à ra vạc chà. Sân nịch miên chùm râu nâng tùm hùng vần mán. Trạp tu chùm râu mùi kìa vút tùm hùng bì kìa vút cho sân nịch. Miền tu rực bồn xùm rạp lòng đá, trạp tu ạch miền tê, bè rì kia trông đoàn bè ọc thả.
Kal dương cầm phong pro mơ. Cho lời duyên tặng lại, miền tục chỉ đàm xâm rạp cho lòng, yết có bằng ông cho tờ rộp chỉ riêng. Chỉ riêng cho tờ rộp mà rả nạ, dương chỉ nẹ, ạch miền, bất mất, chanh một nịch cư prát tha châm phu prát rạp tặng trái. Đói à nục hiệp này prát tặng trái nụ, xôm tực nịch, xôm rạp phát chỉ tực lái, hai trông rùm đất bút thiên ô sạc tệ thai, ế tệ tự xót theo cơ vị hà rả hạng xa mà xăm bút thô đủ chân nét. ក៏យានឆ្លងស្ទឹងនោះជាមួយអាមាត្យវិស័យដូចជន់លើខ្នងថ្មទាំងចុងក្រចោតជើងសេះទាំងឡាយក៏ឥតមានទៅទឹកដែរព្រះរាជាឆ្លងស្ទឹងនោះយាងទៅក៏បានឃើញស្ទឹងមួយទៀតស្ដេចត្រាស់សួរអាមាត្យថានេះឈ្មោះស្ទឹងអ្វីប្រាប់ទូលឈ្មោះនីលវិហណា ចុះចម្រូវនឹងទៅទឹងស្ទឹងប៉ុន្មានក្រាបទូចម្រូវនឹងទៅទឹងកណ្ដាលពីមុខដូចគ្នាព្រះរាជាក៏រលឹកខំមានឧបទេថាស្វាខាតោប្រកបថាថាមោហើយយាងឆ្លងស្ទឹងនោះក៏ប្រទះស្ទឹងមួយទៀតឈ្មោះចន្ទភេតាភិសួរឆ្លើយរវាងព្រះរាជានិងអាមាត្យដូចនៃមុនខ្លាយទៅស្ទឹងចន្ទភេតានេះមានចម្រូវនឹងទៅទឹងមួយយោទៅនោះ ព្រះរាជាទ្រង់រលឹកដល់សង្ឃានុសតិថាសុបនិបន្នោភវតាំងសាវកសង្ឃោហើយយាងឆ្លងស្ទឹងមួយទៅក៏បានឃើញព្រះសាស្តាគង់បញ្ចេញរស្មីក្រោមដើមជ្រៃដែលមានសម្លឹកតូចនេះដោយអំណាចរស្មីព្រះអង្គព្រះរាជាជាទ្រង់ព្រះសម្រេចថាពន្លឺរស្មីនេះមិនមែនជាពន្លឺច័ន្ទ ព្រះអាទិត្យទេវតាមានព្រំនាគគ្រុឌនាមូលានគឺពិតជារបស់ព្រះពុទ្ធទើបទ្រង់ចុះចាកក្នុងសេះមានព្រះកាយអោនចុះយាងឈ្ពោះមកលំអោនសិរសីថ្វាយបង្គំគង់ក្នុងទីដ៏សមគួរជាមួយនឹងអាមាត្យព្រះសាស្តាស្ដេចសម្ដែងអនុពុកសម្ដែងអនុពុកពីកថាឲ្យព្រះរាជានិងមហាអាមាត្យនិងអាមាត្យស្ដាប់ខោ ព្រះសាស្តាស្ដេចសម្ដែងអនុពោពីកថាឲ្យព្រះរាជានិងអាមាត្យស្ដាប់ធម៌ហើយព្រះរាជានិងអាមាត្យក៏បានសម្រេចធម៌សោតាបត្តិផលហើយក្រោកឡើងសូមបព្វជិឧបសម្បទាក្នុងទីនោះឯងព្រះសាស្តាទ្រង់រំលឹកមើលថាជ័យវរបាទដែលសម្រេចពីរិទ្ធអាចមានដល់កលបុត្រទាំងនេះដែរឬនោះទើបជ្រាបច្បាស់ថាកលបុត្រទាំងនេះបានប្រគេនជ័យវរ 1,000ដល់ព្រះតេជគពុទ្ធ1,000អង្គដល់មកពុទ្ធកាលព្រះកស្សបបានប្រទានចីវរ20,000ដល់ភិក្ខុ20,000ទៀតហើយទ្រង់លីព្រះហស្តត្រាស់ថាមនីភិក្ខុទាំងឡាយអ្នកចូលមកចូលប្រព្រឹត្តព្រហ្មចរិយាដើម្បីធ្វើនៅទីបំផុតនៃសេចក្តីទុក្ខដោយប្រព្រឹត្តចុះភិក្ខុទាំងនោះក៏បានទ្រទ្រង់បរិការ 8 ដូចជាព្រះថេរៈទាំងឡាយដែលមានវាសាមួយរយរីឯស្ត្រីរីនឹងសំនឹងស្រដីពីនាយពីនិចទាំងឡាយដែលនាំព្រះរាជាសះទៅថ្វាយព្រះទេពីនោះទៅដល់ហើយទៅថ្វាយបង្គំអង្គុយក្នុងទីសមគួរមួយព្រះទេពីត្រាស់សួរថាអ្នកទាំងឡាយមកមានការអ្វីយើងទាំងឡាយព្រះរាជា បញ្ជូនឲ្យមកកាន់សំណាក់ព្រះនាងសូមព្រះនាងប្រទានប្រាក់3សែនកហាបណៈដល់ទូលព្រះបង្គំទាំងអស់គ្នាព្រះអគ្គមហេសីត្រាស់សួរថាអ្នកទាំងឡាយពលនេះច្រើនពេកអ្នកធ្វើកម្មយ៉ាងណាដល់ព្រះរាជាបានជាព្រះអង្គជ្រះថ្លាចំពោះអ្នកទើបឲ្យខ្ញុំប្រទានទ្រព្យមានប្រមាណប៉ុណ្ណេះបបិទ្ធព្រះនាងយើង បានក្រាបទូលព្រះរាជាថាសាសនាមូលកើតឡើងហើយក្នុងលោកអ្នកទាំងឡាយអាចក្រាបខ្ញុំបានទេក្រាបទូលបានថាប្រពុតទ្រង់កើតឡើងហើយក្នុងលោកពាក្យសួរឆ្លើយរវាងព្រះនាងនិងនាងពីនេះទាំងឡាយមានរបៀបដូចពោដែលព្រះរាជាសួរដែរថ្លែងតែនាងបូជា ជាពាក្យមួយម៉ាត់ថាពុទ្ធោ3សែនកហាបណៈធម្មោ3សែនកហាបណៈសង្ឃោ3សែនកហាបណៈប៉ុណ្ណោះនាយពាណិជ្ជបានប្រាក់រួមទាំងអស់12សែនកហាបណៈ
ពេលនោះព្រះនាងទេពីត្រាសួរថាព្រះរាជាស្ដេចនៅក្នុងទីណាក្រាបទូលស្ដេចទៅបួសក្នុងសំណាក់ព្រះសាស្តាទ្រង់មានផ្ដែផ្ដាំពីពេជ្រអ្វីទាំងអ្នកទាំងឡាយដែរក្រាបទូលបានផ្ញើបរិយាសារមកថ្វាយដល់ព្រះនាងថាសូមព្រះនាងសោយសម្បត្តិទាំងនោះតាមព័ទ្ធព្រះរាជហឫទ័យចុះ ចុះពួកអាមាត្យនៅទីណាក្រាបទូលទៅបួសជាមួយព្រះរាជាដែរព្រះនាងទូលព្រះរាជាថាហើយហើយភរិយាអាមាត្យមកប្រាប់ថាស្វាមីនាងទៅបួសក្នុងសំណាក់ព្រះសាស្តាហើយតើពួកនាងគិតយ៉ាងណាបើពិតព្រះនាងស្វាមីទាំងអស់មានលុះមានប្តីផ្ដាំមកយើងថាមិនថាថាសម្បត្តិទាំងអស់គេលះបង់ហើយឲ្យនាងប្រគល់ចុះ តើព្រះនាងនឹងធ្វើយ៉ាងណាដែលនាងទាំងឡាយព្រះរាជាថារតនត្រ័យកើតឡើងហើយក្នុងលោកហើយលះបង់ចោលរាជដូចជាទុំទឹកមាត់ដែលចេញទៅបួសក្នុងសំណាក់ហើយចេញទៅបួសក្នុងសំណាក់ព្រះសាស្តាសម្បត្តិនេះមិនមែននាំយកទុកទៅឲ្យព្រះរាជាទេពិតជាផ្ដល់មកឲ្យខ្ញុំម្យ៉ាងទៀតអ្នកណាដែលអាចលុតជង្គង់ ទាំងពីរទទួលទឹកមាត់ដែលព្រះរាជាផ្ដល់ហើយខ្ញុំឥតត្រូវការទេរាជសម្បត្តិមុខជាទៅបួសក្នុងសំណាក់ព្រះសាស្តាដោយពិតបើពិតព្រះនាងយើងនឹងបួសតាមព្រះនាងដែរខើល្អហើយប្រពៃហើយបើមានបានទៅបួសជាមួយខ្ញុំដូច្នេះនាងទាំងឡាយចូលមកព្រះនាងឡើងប្រថាប់ព្រះជរុតចេញទៅជាមួយនឹងស្រីទាំងនោះ ដល់ចន្លោះផ្លូវក៏ឃើញស្ទឹងអរវជាហើយសួរស្រីជាបរិវារដោយព្រះរាជាសួរអាមាត្យដែរលុះជ្រាបដំណឹងហើយក៏ពោលថាមានទាំងឡាយរកមើលផ្លូវដែលព្រះរាជាយាងទៅមើលក្រាបទូលសូមបីតែស្នាមសេះស្នាមជើងសេះក៏មិនឃើញដែរព្រះនាងទ្រង់ចិន្តាថាព្រះរាជាស្ដេចយាងទៅបួសក្នុងសំណាក់ព្រះសាស្តាទ្រង់ធ្វើសច្ចៈកិរិយាហើយចេញទៅបាន អញក៏ចេញទៅបួសឧទ្ទិសចំពោះព្រះរតនត្រ័យដែរដោយអនុភាពនៃព្រះរតនត្រ័យនេះសូមទឹកនេះកុំប្រកបពីទឹកឡើយការបពោដូច្នេះហើយក៏ឆ្លងស្ទឹងនោះដោយជាឆ្លងលើខ្នងថ្មសូមបីអវយវៈនៃកងខាងក្រោមក៏ផុត ខាងក្រោមសូមបីអវយវៈកងខាងក្រោមបំផុតក៏អត់មានទៅទឹកដែរព្រះនាងឆ្លងស្ទឹងពីទៀតបានដោយរបស់នេះថ្ងៃនោះព្រះសាស្តាស្ដេចមកទទួលព្រះនាងទៀតកាលព្រះនាងយាងទៅបានឃើញរស្មីហើយផ្សាយបែបផ្សាយចេញពីព្រះសារីរៈព្រះអង្គទ្រង់ព្រះចិន្តាដោយព្រះរាជាដែរ ហើយចូលទៅថ្វាយបង្គំគង់ដ៏សមគួរទូលសួរថាព្រះពុទ្ធព្រះអង្គចម្រើនមហាកបិនចេញមករកព្រះអង្គប្រហែលជាទ្រង់មកក្នុងទីនេះព្រះរាជានោះនៅក្នុងទីណាសូមព្រះអង្គស្ដេចបង្ហាញដល់ខ្ញុំព្រះអង្គទាំងអស់គ្នាព្រះសាស្តាត្រាថាអង្គុយសិនចុះគង់នឹងឃើញព្រះរាជានៅទីនេះហើយ ទើបទ្រង់សម្ដែងអនុពពីកថាទូចចាប់ព័ទិសនាព្រះនាងអនោជាព្រមទាំងបរិវារក៏សម្រេចសោតាបត្តិផលឯមហាកបិនព្រមទាំងបរិវារការស្ដាប់ធម៌ដែលព្រះសាស្ដាសម្ដែងប្រោះស្រីទាំងនោះក៏បានសម្រេចព្រះអរហត្តព្រមទាំងបរិសម្ពាព្រះសាស្ដាស្ដេចបញ្ជូនស្រីទាំងនោះឲ្យទៅពួសក្នុងសំណាក់ពិភពនៃសង្ឃឯក្រុងសាវត្ថី ចម្ងាយផ្លូវពីរមយោនោះស្រីទាំងនោះបានឧបសម្បទាជារិទ្ធិនៅក្នុងសាសនាមណ្ឌលហើយក៏បានសម្រេចព្រះអរហន្ត